សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់មន្ទីរពិសោធន៍ហ្គេមម្ដងទៀតហើយដែលប្រធានបទថ្ងៃនេះគឺតកតងទៅនឹង Antique Cuirass វាគឺជា Physical Defense Item មួយដែលមាន Passive ឈ្មោះថា Deter ដំណើរការរបស់វាគឺវាអាចកាត់បន្ថយ Damage របស់សត្រូវប្រសិនបើអ្នករកគ្នាត្រូវបានវាយត្រូវដោយ Skill រស់ Skill ដែលវាយមកវានឹងកាត់បន្ថយប្រមាណ 8% សម្រាប់2វិនាទីហើយវាអាចកើនដល់3 Stake អញ្ចឹងនៅពេលដែល Stake វិញគឺមានដល់ 24% ឯណោះតើពេលណាដែលយើងគួរប្រើវាយើងប្រើសម្រាប់តទល់ជាមួយនឹងតួអង្គណាដែលប្រើ skill ជាប្រភពដើម្បីសំខាន់របស់គាត់ដូចជា Granger skill ទី1របស់គាត់គឺជាដើម្បីសំខាន់ហើយក្នុងមួយក្របអាចរាប់ជាមួយ stack សម្រាប់ Deter អញ្ចឹងទម្រាំតែ skill ទី1គាត់ចប់ Deter គឺពេញ stack ល្មមប្រសិនបើយើងមើល damage លើនេះគឺយើងឃើញវា load ជាមួយក្របមួយក្របវាក៏ល្អដែរសម្រាប់ counter ទៅលើ Paquito ព្រោះ skill គឺជាប្រភពដើម្បីចម្បងរបស់គាត់កាលណាគាត់កាន់តែវាយគឺធ្វើឲ្យ stack កាន់តែឆាប់ពេញឯជនៅពេលដែលខ្ញុំសាឡបងវាយជាមួយនឹងតួអង្គផ្សេងៗគឺធ្វើឲ្យខ្ញុំឃើញអ្វីមួយនៅគួរឲ្យចាប់អារម្មណ៍ទី1គឺ Hayabusa skill ទី1របស់គាត់អាចពេញ stack សម្រាប់ Deter ព្រោះវាវាយត្រូវច្រើនដងរលដមេដែលចេញពីខ្លួនណៃគឺរាប់ជាមួយ stack យើងដឹងហើយថា Deter គឺត្រូវការតែ3 stack ទេប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺ Ultimate របស់គាត់ Deter គឺមិនដំណើរការនោះទេនៅពេលដែលគាត់ប្រើ Ultimate ព្រោះតែពេលនោះ Haya ក៏ប្រែទៅជា Immune បើទោះបីជាវាផ្ដល់ជា Damage ច្រើនដងក៏ដោយក៏កម្រិតនៃ Physical Attack គឺនៅថេរធម្មតាព្រោះតែពេលនោះក៏ប្រែទៅជា Immune នៅពេលដែលប្រើ Ultimate របស់គាត់វាដូចទៅនឹង Skill ទី2របស់ Lancelot ដែរគឺវាផ្ដល់ Damage តែមួយ Stack នោះទេបើទោះបីជា Skill ផ្ដល់ Damage 3 ដងក៏ដោយមូលហេតុគឺដោយអ្វីដែលបានរៀបរាប់នៅ Haya អញ្ចឹងព្រោះតែ Immunity ប៉ុន្តែបើទោះបីជាមានបញ្ហាជាមួយនឹង Immunity ក៏ដោយគឺ Deter នៅតែអាចប្រើសម្រាប់តទល់ជាមួយនឹងតួអង្គទាំងពីរនឹងដែររាល់បង្គំដែលពួកគេប្រើគឺមាន Physical Attack ខ្ពស់អញ្ចឹង Deter គឺមានសមត្ថភាពតទល់ជាមួយនឹងប្រភេទបង្គំទាំងនោះបន្តមកទៀតគឺ Enhanced Basic Attack ដូចជា Skill ទី1របស់ Aldo តែនោះនៅតែជា Basic Attack Damage ដែលមានន័យថា Deter មិនដំណើរការនោះទេដូចគ្នាទៅនឹង skill ដែលមាន basic attack ដែរដូចជា ultimate របស់ Claude និង skill ទី2របស់ Link ជាដើម Deter នឹងមិនដំណើរការនោះទេព្រោះ damage របស់ពួកគេគឺរាប់ជា basic attack ហើយយើងជាមួយនឹងបញ្ហាទាំងអស់នេះតើវាជាការល្អឬអត់ប្រសិនបើយើងប្រើវាចម្លើយគឺ yes អ្នករកគ្នាអាចប្រើវាតទល់ជាមួយតួអង្គដែលពឹងលើ skill ដូចជា Lapu-Lapu, Balmain, Alucard និង Benedetta និងកុំប្រើវាជាមួយតួអង្គណាដែលពឹងលើ basic attackឧទាហរណ៍ដូចជា Wen Wen, Claude, Leslie និង Hanabi ជាដើមសូមចាំថា Deter មិនអាចដំណើរការបានជាមួយនឹង Basic Attack នោះទេគឺបានតែ Skill មួយមកគត់ប៉ុន្តែបើទោះបីជាមានបញ្ហានេះកើតឡើងក៏ដោយក៏ Antique Cuirass នេះជាកំពូលសម្ភារៈការពារដោយសារសមត្ថភាពរបស់វាវាមាន54 Physical Defense និង920 HP ដែលជាអាវក្រោះតាន់និងមានឈាមក្នុងវាតែមួយសមត្ថភាពទាំងនេះគឺគ្រប់គ្រាន់សម្រាប់យើងទិញវាហើយយ៉ាងទៀតវាក៏មានកូនតូចញើមួយឈ្មោះថា Dreadnought Armor ដែរវាអាចខ្សោយជាងម្ដាយហើយវាមានតម្លៃត្រឹមតែ730កាក់ទេប៉ុន្តែបើសត្រូវច្រើនប្រើ Antique Cuirass តើវាយ៉ាងម៉េចទៅវិញតើវាកាន់ស្ទេរឬអត់ Fanny នេះមាន Physical Attack 334គាត់នឹងវាលើឡាយឡា3នាក់ដែលប្រើ Antique Cuirass ពី334មកនៅត្រឹម93គឺដកដល់ទៅ 72% នៃ Physical Attackអញ្ចឹងចម្លើយគឺ yes ដែល Deter I can stack នៅពេលដែលវាត្រូវបានប្រើច្រើនគ្នាប្រសិនបើសត្រូវទាំងអស់ប្រើ Antique Cuirass Physical Attack របស់យើងនឹងទៅជាអវិជ្ជមានដូចបែបនេះហើយតើអ្នករកគ្នាដឹងអត់ថាបើសិនជា Physical Attack ទៅជាអវិជ្ជមានយើងនឹងត្រឡប់ទៅជាដាក់ឈាមឲ្យសត្រូវវិញនេះជាឧទាហរណ៍ Lancelot មាន310 Physical Attack បន្ទាប់ពីចាក់ Layla មួយលីនេះហើយ Physical Attack របស់គាត់ទៅជាដក309វិញចាំមើលថាមានអ្វីកើតឡើងនៅពេលដែលគាត់វាយ Layla មួយទៀតដូចដែលឃើញអញ្ចឹងពេលវាមួយដៃគាត់ត្រឡប់ជាឡើងឈាមវិញអញ្ចឹងតើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះ Antique Cuirass តើអ្នករកគ្នាតែប្រើសម្ភារៈនេះឬទេសូមខមមិនខាងក្រោមដើម្បីអពុយយើងបាននឹងផងវីដេអូនេះគឺមានតែប៉ុណ្្នឹងបីកុបបីការពីសូមថែរក្សាសុខភាពទាំងអស់គ្នាណាអរគុណសម្រាប់ការទស្សនា Bye bye